បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរលោកគ្រូមានលំហាត់មួយជាប្រភេទលំហាត់សិស្សពូកែថ្នាក់ទី9អឺលំហាត់នេះគឺរៀងមានតិចនិចស្អាតគួរសមណាអញ្ចឹងគេឲ្យ x ការ៉េបូក y ការ៉េបូក z ការ៉េស្មើ x y បូក y z បូក zx និង x ស្វ័យគុណ2025បូក y ស្វ័យគុណ2025បូក z ស្វ័យគុណ2025ស្មើនឹង9ស្វ័យគុណ1013 អញ្ចឹងគេចង់ឲ្យយើងគណនាតម្លៃនៃកន្សោមទាំងអស់ប៉ុណ្ណឹងណាបាទអញ្ចឹងយើងផ្ដើមចេញពីចំណុចនេះទៅកន្លែងនេះអញ្ចឹងកន្លែងហ្នឹងគេមានបាទគេមានគេមាន x ការ៉េបូក y ការ៉េបូកឲ្យ z ការ៉េហ្នឹងស្មើនឹង x y បូក y z បូកឲ្យ zx អញ្ចឹងលោកគ្រូធ្វើការគុណ2ទៅលើអង្គសងខាងនៃសមភាពនោះអញ្ចឹងយើងបានអឺ2 x ការ៉េបូក2 y ការ៉េបូក2 z ការ៉េស្មើ2 x y បូក2 y z បូក2ដង zx បាទអញ្ចឹងលោកគ្រូនឹងធ្វើការបោះអឺកសោមទាំងអស់ដែលមាននៅអង្គទី1ហ្នឹងមកអឺអង្គទី2ហ្នឹងមកអង្គទី1ទាំងអស់បាទអញ្ចឹងកន្លែងហ្នឹងលោកគ្រូបាន 2x ការ៉េបូក 2y ការ៉េបូក 2z ការ៉េដក 2xy ដក 2 yz ដក2 zx ស្មើនឹង0នេះគឺបោះគ្រប់តួដែលមានអង្គទី2ហ្នឹងមកអង្គទី1អស់បាទអញ្ចឹងបន្ទាប់មកគឺលោកគ្រូនឹងធ្វើការបំបែក 2x ការ៉េ 2y ការ៉េបូក 2z ការ៉េនេះបាទអញ្ចឹង 2x ការ៉េនេះលោកគ្រូដាក់ x ការ៉េនៅពីមុខមួយអញ្ចឹងកន្លែងនេះបាន x ការ៉េ x ការ៉េលោកគ្រូដាក់ដក 2x y ការ៉េដក 2x y ការ៉េតមកលោកគ្រូបូកថែម y ការ៉េការ៉េអូយកន្លែងនេះលោកគ្រូយកនេះគឺ a ការ៉េ a ការ៉េនេះ2ដង a b អញ្ចឹងកន្លែងនេះគឺជា b ការ៉េអញ្ចឹង x នេះដើរតួជាអក្សរ a ហើយ y ដើរតួជាអក្សរ b អញ្ចឹងកន្លែងនេះយើងដាក់ x ការ៉េកន្លែងនេះ y y ការ៉េតមកលោកគ្រូដាក់ y ការ៉េម្ដងទៀត y ការ៉េហើយដក2ដង y z បាទអញ្ចឹងកន្លែងនេះលោកគ្រូត្រូវបូកថែម z ការ៉េហើយលោកគ្រូធ្វើការបូកបន្ថែម z ការ៉េមួយទៀតហើយដក2ដង zx ចេញបាទតមកបូកអញ្ចឹងអ្វីដែលយើងនៅសល់គឺនៅសល់តែ x ការ៉េមួយគត់បាទអញ្ចឹងកន្លែងនេះយើងបូក x ការ៉េមកបូក x ការ៉េស្មើនឹង0អញ្ចឹងសម្រាប់3តួដំបូងចូលរូបមន្តហើយ3តួដំបូងអានឹង a ការ៉េដក2ដង a b បូក b ការ៉េហ្នឹងណាអញ្ចឹងនៅពេលដែលយើងមានរូបមន្ត a ការ៉េដក2ដង ab បូក b ការ៉េគឺយើងអាចសរសេរវាទៅជា a ដក b លើកជាការ៉េកន្លែងហ្នឹងណាអញ្ចឹង3តួដំបូងនេះយើងបាន x ដក y ការ៉េបាទអញ្ចឹង3តួដំបូងនេះកន្លែងនេះយើងបាន x ដក y លើកជាការ៉េបូក3តួបន្ទាប់យើងបាន y ដក z លើកជាការ៉េនិង3តួចុងក្រោយយើងបាន z ដក x លើកជាការ៉េស្មើនឹង0 0បាទស្មើនឹង0តែយើងបានដឹងហើយថាចំនួនពិតលើកជាការ៉េតម្លៃវាធំជាងឬស្មើ0អញ្ចឹងកន្លែងហ្នឹងយើងបញ្ជាក់បន្តិចទៅតែ x ដក y លើកជាការ៉េហ្នឹងវាធំជាងឬស្មើ0បាទ y ដក z លើកជាការ៉េនេះក៏ធំជាងឬស្មើ0ដែរ y ដក z លើកជាការ៉េធំជាងឬស្មើ0រីឯ z ដក x លើកជាការ៉េនេះក៏ធំជាងឬស្មើ0អញ្ចឹង3អ្នកនឹងបូកបញ្ចូលគ្នាវាធំជាងឬស្មើ0អញ្ចឹងកន្លែងហ្នឹងនាំឲ្យ x ដក y លើកជាការ៉េបូក y ដក z លើកជាការ៉េបូកឲ្យ z ដក x លើកជាការ៉េវាធំជាងឬស្មើ0ប៉ុន្តែតាមរយៈសមត្ថកម្មនៃលំហាត់យើងនឹងយើងអត់ចង់បានធំជាងឬស្មើ0នោះទេយើងគ្រាន់តែចង់ឲ្យវាស្មើស្មើ0ទេអញ្ចឹងបើចង់ឲ្យស្មើ0អឺវាទៅជាសមភាពបានកាលណា x ដក y នេះ0 y ដក z នេះ0 z ដក x នេះ0អញ្ចឹង3អ្នកនឹងលើកជាការ៉េបូកបញ្ចូលនេះទៅគឺវា0ណាណាអញ្ចឹងកន្លែងហ្នឹងបើចង់ឲ្យស្មើ0តោះយើងឲ្យ x ដក y 0 y ដក z 0និង z ដក x ស្មើ0បាទអញ្ចឹងអឺយើងសរសេរយើងទាញបានថាអឺនោះនោះតាមកាយមួយចឹងបាទតាមកាយគឺនេះយើងចង់ឲ្យវា0ណាចង់ឲ្យវា0គឺយើងត្រូវការឲ្យ x ដក y នេះស្មើ0ហើយ y ដក z ស្មើ0ដែរហើយ z ដក x ស្មើ0អញ្ចឹងយើងទាញបានបាទយើងទាញបានតាមរយៈទំនាក់ទំនង3ហ្នឹងយើងទាញបាន x ស្មើ y ស្មើ z អញ្ចឹងយើងទាញបាន x ស្មើ y ស្មើ z អញ្ចឹងយើងយក x ស្មើ y ស្មើ z ហ្នឹងទៅប្រើក្នុងសមត្ថកម្មទី2ដែលគេឲ្យមកអញ្ចឹងយើងថាម្យ៉ាងទៀតម្យ៉ាងទៀត x ស្វ័យគុណ2025បូក y ស្វ័យគុណ2025បូក z ស្វ័យគុណ2025ស្មើឲ្យ9ស្វ័យគុណ1013ចឹងកន្លែងនេះយើងដូរ y z នេះទៅជា x ទាំងអស់ទៅព្រោះវាស្មើគ្នាចឹងយើងបាន x ស្វ័យគុណ2025បូក x ស្វ័យគុណ2025ទៀតបូក x ស្វ័យគុណ2025ទៀតអឺ9នេះយើងសរសេរទៅជា3ការ៉េស្វ័យគុណ1013ចឹង x ស្វ័យគុណ2025 3តួអញ្ចឹងយើងទទួលបាន3 x ស្វ័យគុណ2025ស្មើនឹងបាទស្មើនឹងអឺ3ស្វ័យគុណ2026ចឹងកន្លែងហ្នឹងយើងស្រួល3នេះទៅយើងសល់ x ស្វ័យគុណ2025បាទស្មើឲ្យអឺ3ស្វ័យគុណ2025បាទអញ្ចឹងយើងទាញបានយើងទាញបាន x ស្មើ3បាទ x ស្មើ3ស្មើ3អញ្ចឹង y z ហ្នឹងក៏3ដែរបាទអញ្ចឹងយើងធ្វើការកណនាផ្សំ2យើងបានណាអញ្ចឹងគេបានគេបានយើងជំនួសចូលក្នុង P ទៅដើម្បីកណនា ចឹង P របស់យើង P របស់យើងស្មើនឹងបាទស្មើនឹង P យើងគឺសមត្ថការដើមរបស់គេគឺ 2017x បូកឲ្យ2018 y ដក4034 z បាទនៅលើ3ស្វ័យគុណ2025ហើយបូកឲ្យ2026ប៉ុណ្ណាអញ្ចឹងអឺកន្លែងនេះដែរ x ស្មើ y ស្មើ z ចឹងយើងចំនួន x ចូលមកទៅអញ្ចឹងស្មើឲ្យ 2017x បូក 2018y ដក 4034x បាទ 4034x ចែកឲ្យ3ទាំងអស់ស្វ័យគុណ2025ហើយបូកឲ្យ2026ចានេះបូកចូលគ្នាទៅ4035បាទ4035ដក4034ចឹងវាសល់ x ចឹងកន្លែងនេះស្មើឲ្យ x នៅលើ3ស្វ័យគុណ2025បូក2026តែ x យើងស្មើ3ចឹងស្មើឲ្យ3ចែក3ស្វ័យគុណ2025បូកឲ្យ2026ចានេះ1នេះ1ស្វ័យគុណ2025នៅតែ1បូកអានេះមួយទៀតបូក2026ទៅចឹងចម្លើយចុងក្រោយយើងគឺ P ស្មើនឹង2027បាទនេះចម្លើយចុងក្រោយយើង។